មន្ត្រីនិងប្រព័ន្ធផ្សព្វផ្សាយរដ្ឋបាននិយាយនៅថ្ងៃច័ន្ទទី20ខែឧសភាឆ្នាំ2024ថាប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីដែលត្រូវបានគេមើលឃើញថាជាអ្នកស្នងតំណែងដ៏មានសក្តានុពលបន្តពីមេដឹកនាំកំពូលរបស់ប្រទេសគឺលោកអាយ៉ាតូឡាស្អាលីខាមីណៃបានស្លាប់នៅក្នុងហេតុការណ៍ធ្លាក់អធំភេកចៈនៅតំបន់ភ្នំជិតព្រំដែនអ៊ីរ៉ង់ជាមួយនឹងប្រទេសអាស៊ែបៃចង់រដ្ឋាភិបាលបានបញ្ជាក់ថាប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានស្លាប់នៅក្នុងការធ្លាក់អធំភេកចៈនៅអាយុ63ឆ្នាំចំណែករដ្ឋមន្ត្រីការប្រទេសអ៊ីរ៉ង់លោកហូសៀនអាមីរ៉ាឌូឡាហ៊ីនក៏បានស្លាប់នៅក្នុងហេតុការណ៍នេះដែររួមទាំងមនុស្ស7នាក់ផ្សេងទៀតផងយោងតាមគេហទំព័រសារព័ត៌មាន Tasnim News នៅថ្ងៃទី20ខែឧសភាឆ្នាំ2024ឲ្យដឹងដែរថាសាកសពរបស់ប្រធានាធិបតីអ៊ីរ៉ង់និងអ្នកដំណើរផ្សេងទៀតដែលបានស្លាប់នៅក្នុងឧបទ្ទវហេតុធ្លាក់អធំភេកចៈនៅភូមិពីយប់នៃប្រទេសអ៊ីរ៉ង់ត្រូវបានក្រុមជួយសង្គ្រោះសែងកាត់ព្រៃភ្នំដែលរថយន្តមិនអាចទៅដល់ដើម្បីផ្ទេរទៅកាន់រថយន្តសង្គ្រោះដឹកបន្តទៅកាន់ក្រុងតាព្រីសក្បែរព្រំប្រទល់នៃប្រទេសអាស៊ែបៃចង់ទូរទស្សន៍រដ្ឋបានរាយការណ៍ថារូបភាពពីគេហទំព័របានបង្ហាញអធំភេកចៈធ្លាក់ផ្ទប់ទៅនឹងកំពូលភ្នំតែមិនទាន់មានការបញ្ជាក់ជាផ្លូវការអំពីមូលហេតុនៃការធ្លាក់អធំភេកចៈដឹកប្រធានាធិបតីអ៊ីរ៉ង់នៅឡើយទេបំណែកអធំភេកចៈដែលឆេះខ្លោចត្រូវបានរកឃើញនៅព្រឹកថ្ងៃច័ន្ទបន្ទាប់ពីការស្វែងរកអស់ពេញមួយយប់ក្នុងស្ថានភាពភ្ជួរភ្លៀងក្រុមជួយសង្គ្រោះត្រូវបានដាក់ពង្រាយទៅកាន់កន្លែងកើតហេតុធ្លាក់បន្ទាប់ពីយន្តហោះគ្មានមនុស្សបើករបស់អ៊ីរ៉ង់បានរកឃើញទីតាំងពិតប្រាកដនៃបំណែកនៃអធំភេកចៈនោះអធំភេកចៈមួយគ្រឿងដឹកប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានធ្លាក់នៅថ្ងៃអាទិត្យទី19ខែឧសភាឆ្នាំ2024ខណៈដែលវាកំពុងតែហោះឆ្លងកាត់តំបន់ភ្នំជិតព្រំដែនជាមួយប្រទេសអាស៊ែបៃចង់នៅក្នុងលក្ខខណ្ឌអាកាសធាតុដែលមានចុះអាប់ខ្លាំងនេះបតាមន្ត្រីអ៊ីរ៉ង់បានប្រាប់សារព័ត៌មានរយទ័រអធំភេកចៈបានធ្លាក់ពេលដែលកំពុងតែដឹកមន្ត្រីនិងប្រធានាធិបតីហោះត្រឡប់ពីព្រំដែនជាមួយប្រទេសអាស៊ែបៃចង់នៅភូមិពីយប់នៃប្រទេសអ៊ីរ៉ង់ពលលោករ៉ៃស៊ីបានថត់នៅព្រំដែនអាស៊ែបៃចង់កាលពីថ្ងៃអាទិត្យដើម្បីសម្ពោធទំនប់មួយដែលជាគម្រោងរួមគ្នាជាមួយនឹងរដ្ឋាភិបាលនៃប្រទេសអាស៊ែបៃចង់បតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋIRNA បាននិយាយថាលោករ៉ៃស៊ីបានជិះនៅក្នុងអធំភេកចៈមួយគ្រឿង Bell 212ដែលផលិតដោយសហរដ្ឋអាមេរិកក្រោយទទួលបានដំណឹងដល់គូឲ្យរន្ធត់នេះក្រុមអ្នកជួយសង្គ្រោះក៏ព្យាយាមធ្វើដំណើរទៅកាន់ទីតាំងនៃឧបទ្ទវហេតុធ្លាក់អធំភេកចៈភ្លាមៗដោយប្រធានបុគ្គលិកនៃកងទ័ពអ៊ីរ៉ង់បានបញ្ជាឲ្យប្រមូលធនធានទាំងអស់របស់កងទ័ពនិងកងឆ្មាំបដិវត្តដាក់ឲ្យប្រើប្រាស់នៅក្នុងប្រតិបត្តិការស្វែងរកនិងជួយសង្គ្រោះប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់បាននិយាយថាអាកាសធាតុអាក្រក់បានបង្កឲ្យមានការធ្លាក់យន្តហោះនេះហើយបង្កឲ្យមានភាពស្មុគស្មាញដល់កិច្ចប្រឹងប្រែងជួយសង្គ្រោះពលតំបន់នេះមានអាកាសធាតុត្រជាក់ខ្លាំងភ្លៀងនិងអាប់យ៉ាងក្រាស់ឃ្មឹកសូមជម្រាបជូនថាលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានក្លាយជាប្រធានាធិបតីអ៊ីរ៉ង់បន្ទាប់ពីការបោះឆ្នោតឆ្នាំ2021អតីតអ្នកច្បាប់ម្នាក់នេះគឺជាបុគ្គលដែលមានអំណាចបំផុតលំដាប់ទី2នៅក្នុងរចនាសម្ព័ន្ធនយោបាយរបស់សាធារណរដ្ឋអ៊ីស្លាមបន្ទាប់ពីមេដឹកនាំកំពូលលោកអាយ៉ាតូឡាស្អាលីខាមីណៃក្រោយមរណភាពរបស់ប្រធានាធិបតីការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនឹងត្រូវធ្វើឡើងនៅក្នុងរយៈពេល50ថ្ងៃខាងមុខ